បាទប្រិមត្តទូរទស្សនិកជនជាទីគោរពនៅពេលនេះខ្ញុំបាទបានចុះមកដល់ស្រុកលាវីអែមខេត្តកណ្ដាលនៅទីនេះគឺវិទ្យាល័យពីមអុកញ៉ាអង្គដែលជាមណ្ឌលធ្វើចតាល័យស័កនិងយកសំណាក់ប្រចាំស្រុកលាវីអែមដោយដែលយើងបានដឹងស្រុកលាវីអែមមានប្រជាប្រដ្ឋនៅក្នុងឃុំពីមអុកញ៉ាអង្គដែលពួកគាត់ជាប់ពាក់ព័ន្ធទៅនឹងព្រឹត្តិការណ៍សហគមន៍20កុម្ភៈដែលរាជរដ្ឋាភិបាលទើបតែប្រកាសថ្មីៗនេះហើយឥឡូវនេះនៅតែមានប្រជាប្រដ្ឋម៉ោងប្រមាណជា 3:30 នាទីហើយមកជាបន្តបន្ទាប់ដែលភ្នាក់ច្រើនពួកគាត់គឺស្ម័គ្រចិត្តដឹងខ្លួនថាជាប់ពាក់ព័ន្ធទាំងផ្ទាល់ទាំងប្រយោលមកឲ្យអាជ្ញាធររៀបចំពួកគាត់ដើម្បីដាក់ដាច់ដោយឡែកផងនិងធ្វើសំណាក់ផងហើយនៅខាងក្រៅខ្ញុំបាទនេះនៅតែមានឈរជាបន្តបន្ទាប់ហើយនៅខាងមុខវិញបាទគឺមន្ត្រីនៃក្រសួងសុខាភិបាលដែលគាត់បានចុះមកសហការជាមួយខាងការិយាល័យប្រតិបត្តិស្រុកនិងគណៈអភិបាលស្រុកបាទកំពុងតែយកសំណាក់ជាបន្តបន្ទាប់បងប្អូនប្រជាពលរដ្ឋនៅក្នុងមូលដ្ឋាននេះដែលពួកគាត់បានបាទជាប់ពាក់ព័ន្ធទៅនឹងព្រឹត្តិការណ៍សហគមន៍20កុម្ភៈអ្នកខ្លះជាប់ពាក់ព័ន្ធផ្ទាល់អ្នកខ្លះពាក់ព័ន្ធប្រយោលក្នុងនោះសរុបទៅមានប្រមាណជា281អ្នកបាទហើយអ្នកពាក់ព័ន្ធផ្ទាល់នឹងមាន26អ្នកបើតាមព័ត៌មានដែលយើងទទួលបានប្រជាពលរដ្ឋដែលគាត់មកយកសំណាក់និងអ្នកដែលត្រូវបានដាក់ឲ្យនៅដាច់ដោយឡែកបន្ទាប់ពីចេញពីតំបន់កោះពេជ្រជាពិសេសទីតាំងដែលត្រូវបានកំណត់ថាជាទីតាំងដែលពាក់ព័ន្ធទៅនឹងព្រឹត្តិការណ៍សហគមន៍20កុម្ភៈនោះពួកគាត់មិនទាន់ធ្វើដំណើរទៅទីតាំងផ្សេងក្រៅតែពីផ្ទះកំណើតរបស់គាត់នោះទេដូច្នេះហើយបានជាពួកគាត់មកធ្វើចតាល័យស័កមកយកសំណាក់ហើយសាច់ញាតិរបស់គាត់គឺស្ម័គ្រចិត្តសហការជាមួយអាជ្ញាធរដើម្បីយកសំណាក់ចូលរួមទប់ស្កាត់កុំឲ្យមានការរីករាលដាលបន្តនៅព្រឹត្តិការណ៍សហគមន៍ COVID-19 នេះហើយខ្ញុំបាទនឹងតរិកាជូនប្រិមត្តទូរទស្សនិកជនជាបន្តទៀតអាស្រ័យដោយពេលវេលាផ្សាយកាន់តែគៀកដូច្នេះសូមបញ្ចប់សេចក្តីរាយការណ៍ត្រឹមតែប៉ុណ្ណឹងសូមអរគុណសូមគោរពលា